សួស្តីប្រិមត្តាអ្នកយងស្ដាប់និងបន្តតាមដាននៅព្រមានថ្មីថ្មីក្នុងបណ្ដាញសង្គម បន្ទាប់ពីផលិតកម្មទីក្រុងភាពយន្តថោនបានចេញសេចក្តីជូនដំណឹងមួយកាលពីម្សិលមិញនេះដើម្បីអញ្ជើញតារាចម្រៀងលោកប៊ុនណារិនហៅខេមឲ្យចូលខ្លួនមកផលិតកម្មនៅក្នុងនេះបំភ្លឺលើកិច្ចសន្យាដែលផលិតកម្មអះអាងថាមិនទាន់ត្រូវបានបញ្ចប់ហើយបានចេញបទចម្រៀងនៅក្នុងផលិតកម្មផ្សេងរួចមកនោះនៅវេលាពាក់កណ្ដាលអាធ្រាត្រយប់មិញនេះតារាចម្រៀងខេមបានដាច់ចិត្ត ទំលាយការជួចចាប់នៅក្នុងចិត្តរបស់ខ្លួនយូរឆ្នាំណាស់មកហើយជាសាធារណៈដោយនៅក្នុងសារបង្ហោះទាំងកណ្ដាលយប់នោះទាំងកណ្ដាលយប់នោះបានបង្កប់អត្ថន័យជ្រាលជ្រៅជួចចាប់មានពាក្យថ្លែងតាមរយៈផេកផ្លូវការរបស់តារាចម្រៀងខេមមានឈ្មោះថាខេមបានបង្ហោះសារ យ៉ាងវែងអន្លាយរៀបរាប់ពីទំហំនៃក្តីជួចចាប់ជាច្រើនដែលខេមកំពុងច្រកកោនច្រៀងក្នុងផលិតកម្មថោនមិនតែប៉ុណ្ណោះតារាចម្រៀងខេមបានហៅខ្លួនឯងថាឆ្កែគ្រប់ម៉ាត់ដើម្បីបញ្ជាក់ពីភាពស្មោះត្រង់ដែលបំរើម្ចាស់របស់ខ្លួនអរិយាពេលជាច្រើនឆ្នាំដោយខេមបានសរសេរថាអរគុណគ្រប់យ៉ាងមេពិតជាមេដល់អមែន ច្រើនឆ្នាំមកហើយដែលឆ្កែមួយក្បាលនេះបំរើម្ចាស់មិនដែលទៀមទាអ្វីឡើយហើយក៏មិនដែលធ្វើអ្វីឲ្យមេលំបាកនោះទេគ្រាន់តែឃើញលិខិតមួយដែលមេបានបង្ហោះជាសាធារណៈថាឆ្កែមួយក្បាលដែលស្មោះត្រង់រាប់ឆ្នាំនេះបំពេញកងត្រានោះគឺពិតជាភ្ញាក់ផ្អើលហួសចិត្តព្រោះឆ្កែមួយក្បាលនេះមិនដែលមានបំណងឡើយហើយឆ្កែមួយក្បាលនេះគឺសុំលាឈប់ដោយត្រឹមត្រូវមាន ទាំងលិខិតលាឈប់ប្រកកថាផុតកងត្រាហើយតែមេថានៅកងត្រាតែឆ្កែមួយក្បាលសុំមើលជាច្រើនលើកហើយថាបើនៅនឹងនៅជ្រៀងទៀតតែមេគេចវេះរុញទៅអ្នកនេះរុញទៅអ្នកនោះមិនឲ្យមើលឬមេចង់ឲ្យខ្ញុំបង្ហាញផុសតាំងតាម Facebook នេះ ខ្ញុំមនុស្សស្មានថាមេខ្ញុំដែលសពថ្ងៃជាប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រុងភ្នំពេញមានលុយរាប់សិបលានដុល្លារហៀចាយមិនអស់ជាមនុស្សដែលមានចំណេះដឹងខ្ពស់បែរជាមានគំនិតចង់បំផ្លាញឆ្កែមួយក្បាលដែលធ្លាប់រស់នៅបំរើជាច្រើនឆ្នាំប៉ាពួរនិយមក្នុងក្រុមហ៊ុនដែលបែងចែកការស្រឡាញ់យ៉ាងឆ្ងាញ់ផុតលេខទោះដឹងថាមេស្រឡាញ់ពួកគេនោះក្នុងឋានៈអ្វីក៏ដោយ ទាំងដែលឆ្កែមួយក្បាលនេះប្រឹងព្រុសឲ្យម្ចាស់ខ្លាំងជាងគេនៅក្រុមហ៊ុនទោះបីមេមិនដែលខ្វល់និងបោះឆ្អឹងឲ្យក៏ដោយក៏ឆ្កែមួយក្បាលនេះគោរពនិងស្រឡាញ់ម្ចាស់ស្មោះស្ម័គ្របំផុតមេអើយមេមើលឃើញតែអ្នកពិសេសរបស់មេទាំងពីរអ្នកដែលមេផ្ដល់ឲ្យគ្រប់យ៉ាងតែ ឆ្កែមួយក្បាលនេះមេមិនដែលខ្វល់ទេចង់ឲ្យព្រុសក៏ហៅទៅព្រុសមេកំបង្ខំឲ្យឆ្កែអនាថាមួយក្បាលនេះចេះខំអីមេអើយចាត់ទុកឲ្យគ្នារកឆ្អឹងចិញ្ចឹមជីវិតនិងម្ដាយជាស្ត្រីមេម៉ាយដល់កំសត់ផងមេក៏ដឹង មេមានដឹងទេថាឆ្កែអនាថាមួយក្បាលនេះដេកហូរទឹកភ្នែកប៉ុន្មានឆ្នាំមុននឹងសម្រេចចិត្តចេញពីម្ចាស់ប៉ុន្មានឆ្នាំចុងក្រោយសូមបីតែចង់ បានច្រៀងចាញ់ក៏ឆ្កែត្រូវរត់ត្រកត្រកដែលរបត់ខ្លួនឯងដែរមេដែលមើលឃើញកំហុសខ្លួនឯងដែលធ្វើដាក់ឆ្កែនេះទេបើម្ចាស់ផ្ដល់ភាកកក់ក្ដៅឲ្យតែ5%នៃមនុស្សពិសេសទាំងពីររបស់មេឆ្កែមួយក្បាលនេះសុចិត្តបំរើម្ចាស់ដល់ថ្ងៃចុងក្រោយ ឆ្កែម្នាក់នេះទ្រាំខំថ្មិញសង្កត់បំផុតប្រោះស្រឡាញ់ម្ចាស់មានពេលមួយនោះខ្ញុំគេងយំម៉ែសួរខ្ញុំថាកើតអីកូនខ្ញុំប្រាប់វិញថាខ្ញុំមិនចង់ចាក់ចែងពីកន្លែងចាស់ទេខ្ញុំមានអនុស្សាវរីយ៍ច្រើនណាស់ម៉ែប្រាប់ថាគ្មានការជួបណាដែលមិនបែកនោះទេកូនត្រូវស្ងប់ស្ងាត់ម៉ែកូនទ្រាំច្រើនពេកហើយមែនទេកូនល្ងងណាស់មែនទេឬមកពីគ្រួសារយើងគ្មានឪពុកគ្មានបងប្អូន គ្មានខ្សែគ្មានខ្នង ទើប ខ្ញុំទទួលរឿងទាំងនេះ ម៉ែអើយ ម៉ែ
តើខ្ញុំគួរទ្រាំទៀតទេមែនហើយចេតនាមេពេលនេះចង់ឲ្យឆ្កែមួយក្បាលនេះត្រូវបានគេស្អប់ទាល់ច្រកបូករួមទាំងកន្លែងថ្មីមេចង់ឲ្យគេស្អប់ខ្ពើមមែនទេមេមិនពិបាកធ្វើរឿងនេះទេលិខិតអញ្ជើញរបស់មេមួយសន្លឹកនេះគឺពិតជាឃើញទឹកចិត្តដ៏ថ្លៃថ្លាណាស់សម្រាប់ឆ្កែមួយក្បាលនេះណាស់ទោះបីដីកានកោះរបស់តឡាការក៏ទុកពេលឲ្យយូរជាងនេះដែរបើនិយាយពីផ្លូវច្បាប់តើមេមានបំណងអ្វីហើយថ្ងៃនេះឲ្យទៅស្អែកពីព្រោះស្អែកនេះមេដឹងថាឆ្កែនេះទទួលកម្មវិធីគេរកចំណីចិញ្ចឹមក្រពះមែនទេមេក៏ដឹងថាខ្ញុំបានបញ្ចប់ការងារជាមួយគ្នាហើយមុនពេលចាក់ចេញមេចង់មានកម្មពីជាមួយគ្នាធ្វើអីឬមេពិបាកទទួលយកនៃភាពជោគជ័យរបស់ខ្ញុំមេអើយឆ្កែមួយក្បាលនេះមេកំបង្ខំវាអីវាសុំមួយរស់ទេមានរឿងច្រើនណាស់ដែលឆ្កែមួយក្បាលនេះលាក់ទុកក្នុងចិត្តដោយការឈឺចាប់បំផុតមេអាចដាក់កំហុសគ្រប់យ៉ាងមកឆ្កែអនាថានេះដើម្បីកិត្តិយសមេតែបើមេព្យាយាមវាយក្បាលឆ្កែនេះអាចនឹងពេលមួយវាទាល់ច្រកនេះតកតងទៅនឹងសំណេររបស់លោកខេមដែលបានបង្ហោះកាលពីយប់មិញនេះអរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ឱកាសពេលក្រោយនឹងបានវិលមកជួបប្រិមិត្តសាជាថ្មីសម្រាប់បងប្អូនពុកម៉ែដែលមិនទាន់បានចុច Subscribe ឬជាវនិងរូបកណ្ដឹងសូមចុចម្នាក់មួយផាច់ផងដើម្បីគ្រប់គ្រងនៅ Channel មួយនេះក៏ដូចជាទទួលបានព័ត៌មានថ្មីៗស្ដាប់និងតាមដានជាមួយ NC Channel អរគុណសូមជម្រាបលា